ំនួនរដ្ឋដែលត្រូវបានប៉ះពាល់ដោយភ្លើងឆេះព្រៃរាប់រយហិកតានៅក្នុងប្រទេសមិចស៊ិកបានកើនឡើងដល់18រដ្ឋខណៈដែលប្រទេសនេះប្រឈមនឹងភាពរាំងស្ងួតខ្លាំងដែលកំពុងប៉ះពាល់តំបន់មួយចំនួនប្រទេសបូលីវីបានបើករោងចក្រជីវឥន្ធនៈរបស់ខ្លួនដំបូងកាលពីថ្ងៃអង្គារដែលជាផ្នែកមួយក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីបន្ថយប្រាក់ឧបត្ថម្ភសម្រាប់ប្រេងឥន្ធនៈនិងការធ្លាក់ចុះនៃផលិតផលប្រេងក្នុងស្រុករដ្ឋបាលរបស់លោក Biden កាលពីថ្ងៃអង្គារបានផ្ដល់ការអនុម័តលើគម្រោងថាមពលខ្យល់សមុទ្រទី7ក្នុងសហរដ្ឋអាមេរិកក្រុមហ៊ុនថាមពលខ្យល់ Dynamark Ørsted និងក្រុមហ៊ុនអគ្គិសនី Eversource នឹងសាងសង់កសិដ្ឋានថាមពលខ្យល់មួយឈ្មោះថា Sunrise Wind ដែលនឹងត្រូវបានគេរំពឹងថានឹងបង្កើតថាមពលអគ្គិសនីសម្រាប់លំនៅឋានជាង 320,000 នៅក្នុងទីក្រុង New York គម្រោងថាមពលទំហំ924 MW នេះនឹងសង់រួចរាល់ក្នុងឆ្នាំ2026